ខ្ញុំហឹងហ្នឹងហើយដាក់ខ្សែទឹកខ្សែសុខភាពខ្ញុំធំអត់ទេខ្ញុំហុកលោកខាងខ្វៃដៃតែសុខភាពខាងខ្វៃដៃតែសុខភាពយើងណាខ្ញុំគាត់ទៅគាត់ទៅគង់វិញរបស់ទីអូចាំលើហាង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 